ទុនសាយជានរណាភាគទី2ដោយសារតែចូលចិត្តអានសៀវភៅបែបទស្សនវិជ្ជាច្រើនខ្ញុំខ្លាចជាក្មេងដែលមានគំនិតចាស់មុនអាយុចិត្តខ្ញុំត្រជាក់ដូចទឹកគ្មានចិត្តលោភលន់ចរណានឈ្នានីសចង់ឈ្នះចង់ចាញ់រវាងគ្នានឹងគ្នាដឹងតាមរយៈការអានថាលោកនេះគ្មានអ្វីឋិតថេរលោភលន់ធ្វើអ្វីបើសម្បីជីវិតក៏មិនមែនជារបស់យើងផងនោះខ្ញុំបារម្ភខ្វាយខ្វល់ពីមនុស្សគ្រប់គ្នាដែលជួបទុក្ខលំបាកទាំងតែខ្លួនឯងនេះក៏ជាកូនអ្នកក្រដែរប៉ាមានតែកិត្តិយសនិងចំណេះចៃឲ្យកូនដាស់តឿនកូនឲ្យប្រឹងរៀនសូត្រគ្រប់គ្នាព្រោះប៉ាគ្មានទ្រព្យសម្បត្តិអ្វីចៃឲ្យកូនទេខ្ញុំមិនធ្លាប់មានអ្វីដែលខ្ញុំចង់បានឡើយសំលៀកបំពាក់សាសាលាម៉ាក់កាត់ឲ្យតែ2សម្រាប់ទេក្នុងមួយឆ្នាំពេលទៅរៀនតាំងពីតូចដល់ធំខ្ញុំមិនដែលមានប្រាក់ញ៉ាំនំចំណីនៅសាលាដោយមិត្តភ័ក្តិខ្ញុំទេបងប្អូនខ្ញុំទាំងអស់អាចញ៉ាំនំចំណីដែលម៉ាក់លក់មុនទៅសាលារៀនមួយចានដូចគ្នាម៉ាក់មិនទម្លាប់ឲ្យកូនចេះចាយប្រាក់ទេព្រោះម៉ាក់គ្មានប្រាក់ចំណែកសម្លៀកបំពាក់ដើរលេងមួយឆ្នាំខ្ញុំទិញបានតែមួយសម្រាប់ទេទោះបីជាខ្ញុំមិនមែនជាមនុស្សចង់ប្រកួតប្រជែងជាមួយអ្នកណាក៏ដោយក៏ខ្ញុំនៅមានចិត្តខ្មាស់គេដែរខ្ញុំមិនដែលបានទៅដើរលេងជាមួយមិត្តរំថ្នាក់ទេព្រោះគ្មានសម្លៀកបំពាក់សមរម្យនឹងគេទោះបីគ្រួសារខ្ញុំក្រតែខ្ញុំជាកូនស្រីសំណប់ចិត្តរបស់ប៉ាហើយខ្ញុំជាមនុស្សមានសណ្ដាប់ធ្នាប់ល្អថែមទៀតប៉ាបានរៀបចំបន្ទប់ផ្ទាល់ខ្លួនឲ្យខ្ញុំគេងតែម្នាក់ឯងតាំងពីអាយុ12ឆ្នាំចំណែកប្អូនៗរបស់ខ្ញុំគេងជុំគ្នាក្នុងបន្ទប់តែមួយដូច្នេះហើយទើបខ្ញុំមានកន្លែងស្ងាត់ស្រួលរៀនស្រួលអានសៀវភៅនៅពេលដែលប៉ាបានទៅផ្សារគាត់តែងតែទិញសៀវភៅចេញថ្មីមកផ្ញើខ្ញុំរហូតខ្ញុំចាំបានច្បាស់ណាស់គឺក្នុងវ័យ12ឆ្នាំនេះហើយនារីត្រីមួយដែលជាយប់ច័ន្ទត្រីរះពេញបូរមីមានបន្លឺត្រចះត្រចង់ល្អណាស់វាយោបករំភើយរំភើយនាំក្លិនផ្កាអូគីដេសាយសពកន្ធាខ្ញុំចូលចិត្តអង្គុយលេងលើក្តារងើក្រោមត្រឹងផ្កាអូគីដេនៅយ៉រមុខផ្ទះជាមួយប៉ាជាផ្កាដែលប៉ាដាំផ្ទាល់ដៃហើយគាត់មកសម្រានលេងយកខ្យល់អាកាសនៅទីនេះរាល់យប់មុនចូលសម្រាកលោកប៉ាស្រាប់តែនឹកឃើញសួរខ្ញុំថាកូនប្រាប់ប៉ាមកមើលពេលធំឡើងរៀនចប់ចង់ធ្វើការងារអ្វីដែរខ្ញុំគិតមើលសន្ទុះដែរព្រោះខ្ញុំមិនធ្លាប់បានគិតទេថាចង់ធ្វើអ្វីនៅពេលរៀនចប់នោះហើយគណៈនោះក្តីស្រមៃដែលបង្ហាញខ្លួនមុនគេក្នុងខួរក្បាលរបស់ខ្ញុំគឺចង់ខ្លាចជាអ្នកនិពន្ធម្នាក់ដែលអាចនិយាយជាមួយមនុស្សជុំវិញអាចចែករំលែកក្តីស្រឡាញ់ការរាប់អានដល់មនុស្សគ្រប់គ្នាតាមរយៈស្នាដៃរបស់ខ្ញុំដោយពេលដែលខ្ញុំធ្លាប់អានរឿងនិទានឲ្យចាស់ចាស់ស្ដាប់កាលនៅពីតូចអញ្ចឹងខ្ញុំក៏ឆ្លើយប្រាប់ប៉ាពោពេញដោយចំណើចិត្តចាស់ការងារទី1កូនចង់ធ្វើជាអ្នកនិពន្ធម្នាក់ទី2ចង់ធ្វើជាមេធាវីដែលអាចជួយការពារក្តីរកយុត្តិធម៌ឲ្យអ្នកក្រមិនចាំបាច់ឲ្យគេចំណាយប្រាក់ទេម៉ាក់ដើមមកដល់ស្ដាប់ឮខ្ញុំនិយាយជាមួយប៉ាដូច្នេះគាត់ក៏លូកមាត់ដោយហួសចិត្តបើធ្វើការមិនចង់យកប្រាក់នោះកូនឯងច្បាស់ជាផ្កាប់ឆ្នាំងបាយហើយពេលនោះខ្ញុំមិនទាន់យល់សម្ដីម៉ាក់ទេខ្ញុំឆ្ងល់ថាគាត់តែខ្ញុំចង់ធ្វើអំពើល្អសោះហេតុអ្វីក៏ត្រូវផ្កាប់ឆ្នាំងបាយទៅវិញប៉ុន្តែលោកប៉ាមិនយល់ដូចម៉ាក់ទេព្រោះប៉ាជាមនុស្សមិនលោភលន់មិនរំភើបនឹងទ្រព្យក្រៅខ្លួនតលតែសោះហេតុនេះហើយបានជាប៉ាគ្រប់គ្រងខ្ញុំបណ្ដោះបណ្ដាលខ្ញុំឲ្យខ្លាយជាមនុស្សដូចគាត់បើតាមគំនិតរបស់ប៉ាគឺចង់ឲ្យខ្ញុំធ្វើជាគ្រូបង្រៀនចង់ធ្វើជាអ្នកនិពន្ធ
ុន្តែខ្ញុំមិនចង់ធ្វើគ្រូបង្រៀនទេខ្ញុំដឹងថាខ្ញុំចូលចិត្តទីកន្លែងស្ងប់ស្ងាត់មិនចូលចិត្តកន្លែងមានមនុស្សច្រើននោះទេបើខ្ញុំធ្វើជាគ្រូបង្រៀនច្បាស់ជាត្រូវជួបសិស្សច្រើនមិនខានសំណួររបស់លោកប៉ាបានបង្កើតក្តីសុបិនឲ្យខ្ញុំចាប់តាំងពីពេលនោះមកខ្ញុំចាប់ផ្ដើមស្រាវជ្រាវពីការតែងនិពន្ធតាមសិភៅចំនួននោះសិភៅវិធីតែងនិពន្ធមានតិចណាស់សឹងតែរកមិនបានខ្ញុំបានអានសិភៅពីរក្បាលប៉ុណ្ណោះហើយក៏មិនចាំឈ្មោះអ្នករៀបរៀងដែរប៉ុន្តែពេលនោះខ្ញុំបានស្វែងរកឃើញក្តីសុបិនរបស់ខ្លួនឯងហើយខ្ញុំមិនបានអានសិភៅដើម្បីតែចង់អានទៀតទេគឺអានសិភៅដើម្បីចង់សរសេរម្ដងខ្ញុំព្យាយាមសាររើសិភៅប្រឡំលោកដែលខ្ញុំធ្លាប់អានរួចមកអានម្ដងទៀតមានទាំងប្រឡំលោកខ្មែរនិពន្ធដោយលោកគង់បញ្ឈឿនទីជីហូតមិត្តសខុននិងរឿងភាគចិនបកប្រែជាភាសាខ្មែរដូចជារឿងនាងក្រមុំដាវទឹបស៊ូឡុងទេពអន្ត្រីបាក់សៃស្នេទេពអន្ត្រីមហាបរោះផ្លាកបញ្ជាមរណៈច្រើនណាស់រាប់មិនអស់ទេនៅពេលនេះខ្ញុំចាប់ផ្ដើមរៀនវិភាគស្នាដៃកវីនិពន្ធជើងចាស់ទាំងអស់រកចំណុចល្អនិងចំណុចខ្វះខាតចំណុចណាដែលខ្ញុំយល់ថាអានទៅនាំឲ្យធុញដូចជាពណ៌នាវែងអន្លាយពេកទម្រាំចូលសាច់រឿងជាដើមខ្ញុំរៀនសរសេរឃ្លាថ្មីដោយខ្លួនឯងកាត់ឲ្យខ្លីតែងាយយល់ងាយអាននិយាយដោយស្មោះត្រង់កាលនោះខ្ញុំចូលចិត្តអានរឿងភាគចិនដោយសារប្រឡំលោកចិនមានបង្កប់អានកម្បាំងច្រើនគួរឲ្យចង់តាមដានហើយខ្ញុំកាត់ចំណាំទុកថានៅពេលណាមួយដែលខ្ញុំខ្លាចជាអ្នកនិពន្ធម្នាក់មែននោះខ្ញុំមិនសរសេររឿងត្រង់ត្រង់តាមលំដាប់លំដោយទេព្រោះគ្មានភាពតាក់ទាញទាំងអស់នេះគឺជាបទពិសោធន៍ដែលខ្ញុំបានស្រាវជ្រាវតាំងពីជំហានដំបូងដើម្បីសម្រេចក្តីសុបិនរបស់ខ្ញុំទោះបីខ្ញុំមិនដឹងថាអាចដើរដល់គោលដៅដែលខ្ញុំស្រមៃឬអត់ក៏ដោយអនុស្សាវរីយ៍ស្នេហាមិនមែនសម្រាប់ទៀមទាឲ្យខានតែបានស្នេហាមិនមែនជាការបំផ្លាញឡើយស្នេហាគឺជាការគង់វង្សជារៀងរហូតទោះបីស្ថិតនៅត្រឹមក្នុងឌួងព្រលឹងក៏មានតម្លៃស័ក្តិសមបំផុតអនុស្សាវរីយ៍មួយនេះបានស្ថិតនៅក្នុងការចងចាំរបស់ខ្ញុំគ្មានថ្ងៃបំភ្លេចអាចថាជារឿងគួរអស់សំណើចក៏ថាបានបងហូតពិបុលមានអាយុ18ឆ្នាំគាត់ជាប់សាច់ញាតិជាមួយម៉ែមេដោះដែលជួយចិញ្ចឹមប្អូនស្រីទី3របស់ខ្ញុំកាលម៉ាក់ឈឺទាស់នៅឆ្នាំសម្រាប់ប្អូនស្រីនោះឈ្មោះក្នុងបញ្ជីជាតិគាត់បដូរដាក់ហូតវិបុលប៉ុន្តែភ្នាក់ងារគេហៅគាត់ថាខៀងបងបុលជាអ្នកស្រុកព្រៃនប់ស្ថិតនៅជ័យក្រុងបសៃអនុពេលរៀនដល់វិទ្យាល័យគាត់ត្រូវឡើងមករៀននៅក្រុងបសៃអនុហើយស្នាក់នៅផ្ទះម៉ែមេដោះដែលនៅរំលងពីផ្ទះរបស់ខ្ញុំប្រហែលពី3ផ្ទះប៉ុណ្ណោះឆ្នាំនោះខ្ញុំទើបតែអាយុ12ឆ្នាំគាត់អាយុ18ឆ្នាំជាកំឡោះស្ទាវទៅហើយនៅលេងគប់វងជាមួយក្មេងៗទៀតមិនដឹងថាគាត់ចង់លេងកំសាន្តប្រហែលការអបសុកឬយ៉ាងម៉េចទេតែថ្ងៃដំបូងបង្អស់ដែលខ្ញុំបានជួបបងបុលពេលគាត់ទើបតែមកស្នាក់នៅជាមួយម៉ែមេដោះនោះគឺខ្ញុំបានឃើញគាត់កំពុងលេងគប់វងជាមួយក្មេងៗខ្ញុំក៏ផ្លត់មាត់និយាយជាមួយប្អូនប្រុសម៉ៅចំណានដែលកំពុងដើរជាមួយគ្នាអូមនុស្សធំប៉ិនខ្លួនទៅហើយនៅម្លេងគប់ផងជាមួយក្មេងទៀតខ្ញុំនិយាយតិចតិចទេប៉ុន្តែគាត់បានស្ដាប់ឮពេលនោះបងបុលងាកមកមើលមុខខ្ញុំភ្លាមខ្ញុំមិនដឹងថាគាត់កំពុងគិតយ៉ាងម៉េចទេមិនដឹងថាគាត់ខឹងខ្ញុំឬអត់ប៉ុន្តែខ្ញុំប្រៀបដូចជាមនុស្ស
ដែលលួចគេហើយត្រូវគេចាប់បានអញ្ចឹងខ្ញុំប្រញាប់ដើរគេចចេញពីទីនេះយ៉ាងលឿនព្រោះមិនដឹងធ្វើមុខយ៉ាងម៉េចក្នុងចិត្តបងបល់គិតអ្វីនោះខ្ញុំមិនដឹងទេខ្ញុំដឹងត្រឹមថាចាប់ពីពេលនោះមកខ្ញុំមិនដែលឃើញបងបល់លេងគប់វងទៀតទេនៅខាងក្រោយផ្ទះខ្ញុំមានទឹកជ្រោះធ្លាក់ពីភ្នំហើយហូរកាត់ក្រោយផ្ទះដែលលោកគ្រូទាំងអស់រស់នៅគ្រូសាគ្រូទាំងអស់ប្រើទឹកជ្រោះនេះសម្រាប់ដាំផឹកនិងងូតគ្រប់គ្នាខ្ញុំនិងបងប្អូនក៏ទៅងូតទឹកជ្រោះក្រោយផ្ទះនេះដែរកុំឲ្យពិបាករែកទឹកមកងូតនៅឯផ្ទះហើយផ្លូវដើរទៅទឹកជ្រោះត្រូវដើរកាត់មុខផ្ទះម៉ែមេដោះដែលគាត់មករស់នៅទីនេះព្រោះតែតាមមកមើលថែប្អូនស្រីសុធារីទោះជានាងធំដល់ចូលរៀនបានក៏ដោយព្រោះម៉ែមេដោះនៅក្រមុំចាស់គ្មានប្តីគ្មានកូនហេតុនេះគាត់ស្រឡាញ់ប្អូនស្រីខ្ញុំដូចកូនអង្កាតមិនត្រឹមតែតាមមកមើលថែទេសូម្បីតែម៉ាក់ខ្ញុំវេយប្អូនស្រីខ្ញុំក៏គាត់យំរៀបរាប់ថាម៉ាក់ធ្វើបាបប្អូនស្រីរបស់គាត់ដែរដោយសារបងបលមកស្នាក់នៅជាមួយម៉ែមេដោះហើយខ្ញុំត្រូវដាងកាត់មុខផ្ទះនេះទៅងូតទឹកធ្វើឲ្យយើងត្រូវជួបគ្នារាល់ថ្ងៃប៉ុន្តែបងបលព្យាយាមកិច្ចមុខពីខ្ញុំឲ្យតែឃើញខ្ញុំនិងប្អូនប្អូនដើរទៅងូតទឹកគាត់កិច្ចទៅក្រោយផ្ទះយ៉ាងលឿនមើលទៅគាត់ប្រហែលជាខ្មាស់ខ្ញុំហើយបានជាចេះតែកិច្ចមុខយ៉ាងនេះខ្ញុំដឹងថាខ្ញុំជ្រុលមាត់ទៅហើយខ្ញុំមិនត្រូវនិយាយរិះគន់គាត់ទេប៉ុន្តែមិនសមថាគាត់ខ្មាស់អីក៏ខ្មាស់ដល់ម្លឹងជាមនុស្សនៅផ្ទះចិត្តខាងនឹងគ្នាសោះបែរជាត្រូវកិច្ចមុខកិច្ចក្រោយចម្លែកតែម្ដងព្រះអាទិត្យចិត្តអស្ដង់គាត់ចេះរស្មីស្រាលស្រទន់មកលើទឹកជ្រោះដែលកំពុងប្រដាញ់រមែលធ្លាក់ពីផ្ទាំងថ្មផ្ដាំផ្ញើវាចាចាក់ចាញ់ទៅបដូរវេនថ្មីនៃរាត្រីកាលដោយដួងចន្ទ្រាយេត្រាមកបំភ្លឺភពផែនដីជំនួសវិញពេលវេលាបានកន្លងទៅយ៉ាងឆាប់រហ័ស3ឆ្នាំកន្លងផុតដោយមិនដឹងខ្លួនឆ្នាំនេះខ្ញុំពេញវ័យ15ឆ្នាំហើយគឺក្នុងឆ្នាំ1973ខ្ញុំរៀនថ្នាក់ទី4ទំនើបជាតិខ្ញុំមិនមែនជាក្មេងស្រីម្នាក់ទៀតទេខ្ញុំជានាងក្រមុំតូចច្រឡឹងម្នាក់អាចចាត់ទុកថាជាបុប្ផាមួយទងដែរក្នុងអនុវិទ្យាល័យប្រស័យអនុនេះប៉ុន្តែខ្ញុំនៅតែជាមនុស្សចូលចិត្តសំងំនៅក្នុងបន្ទប់ដដានិយាយតាមត្រង់ចុះពេលធំពេញវ័យខ្ញុំស្រឡាញ់ភាពស្រស់ស្អាតដូចនារីទូទៅខ្ញុំឃើញមិត្តរួមថ្នាក់មានសម្លៀកបំពាក់ស្អាតស្អាតមានគ្រឿងអលង្ការលម្អខ្លួនសមនឹងវ័យក្រមុំដំបូងខ្ញុំពិតជាចង់បានដូចគេណាស់តែមិនអាចទេព្រោះតែបងប្អូនខ្ញុំច្រើនគ្រួសារខ្វះខាតការនោះស្ថិតក្នុងរបបសាធារណរដ្ឋលន់នល់ប្រទេសកំពុងមានសង្គ្រាមរវាងទ័ពសាធារណរដ្ឋនិងទ័ពខ្មែរក្រហមទំនិញឡើងថ្លៃខ្លាំងណាស់ប្រាក់ខែរបស់ប៉ាតែងតែអង្គញ៉ាំមិនគ្រប់ផងប៉ុន្តែបន្ទាប់មកខ្ញុំចាប់ផ្ដើមទទួលស្គាល់ថាត្រូវចេះពេញចិត្តត្រូវចេះគ្រប់គ្រាន់ចំពោះអ្វីដែលយើងមានប្រសើរជាងចង់ឈួងខ្ពស់ហួសផុតដៃខ្ញុំមានសំណាងណាស់ទៅហើយដែលកើតមកមានរូបស្អាតសមសួនមានពេលវេលាបានរៀនសូត្រចេះដឹងមានមនុស្សជាច្រើនដែលលំបាកជាងខ្ញុំកើតមកពីការមិនគ្រប់លក្ខណៈឱកាសរៀនសូត្រក៏គ្មានហេតុនេះខ្ញុំត្រូវចេះកណាប់ឱកាសរបស់ខ្លួនឯងត្រូវប្រឹងប្រែងរៀនសូត្រត្រូវធ្វើឲ្យមិត្តភ័ក្តិគ្រប់គ្នាស្រឡាញ់រាប់អានខ្ញុំដោយសារតែខ្ញុំរៀនពូកែខ្ញុំជាមនុស្សចិត្តល្អមិនមែនដោយសារខ្ញុំមានរូបស្អាតនោះទេកាលនោះមិត្តចិត្តស្និទ្ធរបស់ខ្ញុំមានសនម៉ារនីសេឆាវីហុកសារ៉េតនិងសុកផេងក្នុងចំណោមនោះសុកផេងជាមិត្តចិត្តស្និទ្ធជាងគេហើយក៏ជាអ្នកដែលដឹងរឿងរបស់ខ្ញុំច្បាស់ជាងនរណាទាំងអស់ព្រោះតែយើងអង្គុយតុកជាមួយគ្នា
នាងមានរឿងអ្វីក្នុងចិត្តក៏យកមកប្រាប់ខ្ញុំហើយខ្ញុំមានរឿងអ្វីក្នុងចិត្តក៏មិនដែលលាក់នឹងផែងដែរខ្ញុំចង់ជួយសម្រាលការពិបាករបស់ម៉ាក់ចង់ជួយរកប្រាក់ឲ្យម៉ាក់ខ្ញុំបានសុំម៉ាក់ឲ្យទិញកូនជ្រូក4-5មកឲ្យខ្ញុំចិញ្ចឹមគ្រាន់នឹងលក់បានប្រាក់ឲ្យម៉ាក់ខ្លះពេលវាធំរាល់ល្ងាចពេលចេញពីរៀនខ្ញុំយកករងមួយដើរកាត់ត្រាវព្រៃនិងផ្ទីដោះតាមចំការអ្នកភូមិយកមកបបរលាយចុងអង្ករលាយកន្ទក់ធ្វើជាចំណីជ្រូកថ្ងៃចៃដន្យមួយបានបង្កើតស្រមោលអនុស្សាវរីយ៍អន្ទូលតាមជាប់ក្នុងចិត្តរបស់ខ្ញុំគឺជាថ្ងៃវារកងក្នុងសប្តាហ៍ចុងក្រោយសិស្សវិទ្យាល័យត្រូវចូលរៀនវិញនៅថ្ងៃស្អែកនេះហើយពេលថ្ងៃត្រង់ញ៉ាំបាយរួចភ្លាមខ្ញុំប្រញាប់លាយបាយជ្រូកយកទៅដាក់ឲ្យជ្រូក5ក្បាលរបស់ខ្ញុំនៅត្រង់ក្រោយផ្ទះខ្ញុំយកធុងបាយជ្រូកធំពេកដាក់ឡើងវិកខ្លួនត្រេតត្រោតដូចមនុស្សស្រវឹងស្រាអញ្ចឹងព្រោះតែរាងខ្ញុំតូចហើយស្ដើងទៀតគណៈនោះស្រាប់តែបងបលដែលចូលមកក្នុងផ្ទះខ្ញុំតាមទ្វារក្រោយនេះយ៉ាងលឿនដៃកាន់ថង់ផ្លែឈើរនាងរនងពេញដៃគាត់បានទៅលេងជាមួយឪពុកម្ដាយរបស់គាត់ឯស្រុកពេលវាកងហើយទើបតែត្រឡប់មកវិញព្រោះស្អែកជាថ្ងៃចូលរៀនហើយគាត់យកផ្លែឈើដែលឪពុកម្ដាយគាត់ផ្ញើមកឲ្យប៉ាខ្ញុំបងបលដើរលឿនចំណែកខ្ញុំយកធុងបាយជ្រូកធ្ងន់រេពេញផ្លូវកិច្ចមិនទាន់កាច់ជុលគ្នាអស់មួយទំហឹងធុងបាយជ្រូករបស់ខ្ញុំធ្លាក់ពីដៃកំពប់បាយជ្រូកអស់ម្ដងនេះដល់ពេលខ្ញុំខ្មាស់គាត់វិញហើយព្រោះខ្ញុំដើររេចុះឡើងផ្លូវមួយដើរតែម្នាក់ឯងបងបលនិយាយសុំទោសខ្ញុំជាប់មាត់ប៉ុន្តែគាត់និយាយតែពាក្យសុំទោសដដែលដោយកងជាប់ហ្វ្រាំងមិនព្រមទៅមុខសោះខ្ញុំឆ្ងល់ក៏ងើបមើលមុខគាត់ឃើញគាត់កំពុងតែសម្លឹងមុខខ្ញុំផាំងដូចមនុស្សមិនដែលស្គាល់គ្នាសោះអញ្ចឹងប៉ុន្តែអាចថាយ៉ាងនេះក៏បានដែរព្រោះ3ឆ្នាំកន្លងមកនេះបងបលចេះតែគេចមុខពីខ្ញុំពួកយើងមិនដែលមើលមុខគ្នាចាំម្ដងណាទេពេលនេះយើងធំពេញវ័យរៀងខ្លួនហើយបងបលជាប្រុសកំឡោះអាយុ21ឆ្នាំគាត់មានរាងខ្ពស់ស្រឡះមាំមួនអង្អាចសមជាកូនប្រុសពេញលក្ខណៈមុខមាត់ស្រស់សង្ហាបបូរមាត់ញញឹមជាប់មានមន្តស្នេហ៍ខ្ញុំលើកគាត់និយាយបានត្រឹមតែពាក្យពីរម៉ាត់ថាសំទោសសំទោសខ្ញុំគ្រាន់តែញញឹមមិនបានឆ្លើយតបជាមួយគាត់ទេព្រោះខ្ញុំរវល់តែខំប្រមូលកាប់បាយជ្រូកដាក់ក្នុងធុងវិញពេលនោះស្រាប់តែបងបលទុកថង់ផ្លែឈើទៅម្ខាងហើយយកត្រឡោកដុសបាយជ្រូកមកជួយកាប់បាយជ្រូកដែលកំពប់ពេញឥតដាក់ចូលក្នុងធុងម្ដងនេះគាត់អត់បានរត់គេចពីខ្ញុំដូចមុនទេឆ្នាំដែលខ្ញុំរៀនថ្នាក់ទី4បងបលរៀនថ្នាក់ទី2ត្រូវប្រឡងបាក់ឌុបឆ្នាំក្រោយគាត់ជាបរិសដែលមានរូបសង្ហានណាស់នាកាលសម័យនោះបើប្រៀបធៀបនឹងបរិសជាច្រើនទៀតនៅក្នុងវិទ្យាល័យប៉ុន្តែគួរឲ្យស្ដាយត្រង់ថាបងបលមិនមែនជាសិស្សដែលល្បីឈ្មោះរឿងរៀនពូកែទេគាត់រៀនបានពិន្ទុត្រឹមតែវិធ្លាក់ប៉ុណ្ណឹងឯងចំណែករឿងដែលបងបលល្បីល្បាញនោះគឺគាត់ជាបងធំប្រចាំវិទ្យាល័យជាសិស្សឆ្នាំក្នុងក្លឹបហាត់ការ៉ាតេដូគាត់អាចវាយតតាំងជាមួយគេម្ដង3-4នាក់មិនដែលចាញ់ទេសម្ប័យតែគ្រូបង្ហាត់របស់គាត់ក៏ស្រឡាញ់ពេញចិត្តថ្វីដៃរបស់គាត់ដែរប៉ុន្តែមានចំណុចមួយដែលអាចរាប់ថាជាគុណសម្បត្តិរបស់គាត់ដែរគឺបងបលមិនមែនជាបងធំតែរករឿងគេទេគាត់ជាបងធំខាងការពារគេទៅវិញឲ្យតែសិស្សរួមវិទ្យាល័យមានចំនួនជាមួយអ្នកក្រៅហើយគេមករករឿងពួកសិស្សទាំងនោះតែងតែរត់មករកបងបលឲ្យជួយហើយបងបលជាមនុស្សបូកាឈឺឆ្អាលរឿងគេណាស់ចូលចិត្តជួយមនុស្សទន់ខ្សោយពេលខ្លះទោះគាត់វាឈ្នះគេក៏ដោយក៏គាត់ត្រូវបែកមុខ
ជាប់មាត់រហូតប៉ុន្តែដោយសារគាត់ជាមនុស្សបែបនេះទើបនៅក្នុងវិទ្យាល័យគាត់ជាបងធំដែលគេស្រឡាញ់គ្រប់គ្នារំសំនឹងរូបរាងដ៏សង្ហារបស់គាត់ទៀតបងបុលខ្លាចជាទូឯងនៅក្នុងបេះដូងសិស្សស្រីជាច្រើនអ្នកនៅក្នុងវិទ្យាល័យបាននិយាយចំពោះលោកគ្រូវិញឲ្យតែលោកគ្រូដែលមានផ្ទះនៅក្នុងសាលាបងបុលរែកទឹកជ្រោះយកទៅដាក់ក្នុងពាងឲ្យគ្រប់ផ្ទះរាល់ពេលល្ងាចដែលគាត់អាចឆ្លៀតបានសម្បិតតែផ្ទះខ្ញុំក៏គាត់ធ្លាប់រែកទឹកដាក់ពាងឲ្យដែរធ្វើឲ្យលោកគ្រូស្រឡាញ់គាត់គ្រប់គ្នាទោះបីគាត់មិនមែនជាសិស្សរៀនបានពិន្ទុល្អនៅក្នុងថ្នាក់ក៏ដោយសម្រាប់ខ្ញុំនៅក្នុងពេលវេលានោះបរិះដែលអាចធ្វើឲ្យខ្ញុំចាប់អារម្មណ៍បានគឺទាល់តែជាសិស្សពូកែបើជាសិស្សរួមថ្នាក់ក៏ទាល់តែអាចរៀនឈ្នះខ្ញុំប៉ុន្តែដោយសារតែខ្ញុំជាសិស្សពូកែក្នុងថ្នាក់ស្រាប់ទៅហើយមិនងាយរកអ្នករៀនឈ្នះខ្ញុំនោះទេចាប់តាំងពីថ្ងៃដែលបងបុលដែលជុលគ្នាជាមួយខ្ញុំនោះខ្ញុំចាប់អារម្មណ៍ថាគាត់ដូចជាចម្លែកមិនដូចមុនទេគាត់មិនត្រឹមតែឈប់កិច្ចមុខពីខ្ញុំទេគឺព្យាយាមមកជួបមុខខ្ញុំទៅវិញបងបុលឧស្សាហ៍មកជួយរែកទឹកជួយកាប់ដីដាំដំណាំផ្សេងៗជុំវិញផ្ទះជាមួយប៉ាហើយចូលចិត្តប្អូនប្រុសទី2របស់ខ្ញុំណាស់ហើយទៅដល់ថ្ងៃអាទិត្យគាត់មកនាំចំណានទៅហាត់ក្បាច់ការ៉ាតេជាមួយគាត់ហើយប៉ុន្តែដោយសារខ្ញុំជាមនុស្សចូលចិត្តសងំតែក្នុងបន្ទប់ធ្វើឲ្យបងបុលគ្មានឱកាសបានជួបមុខខ្ញុំប្រហែលទេគាត់អាចឆ្លៀតពេលនិយាយជាមួយខ្ញុំទៅពេលណាដែលខ្ញុំទៅដាក់បាយជ្រូកប៉ុណ្ណោះពេលនោះខ្ញុំក៏ឆ្ងល់ដែរព្រោះពេលខ្លះរឿងដែលគាត់សួរខ្ញុំឬក៏និយាយជាមួយខ្ញុំនោះជារឿងដែលមិនសមនឹងសួរសោះគឺជាពាក្យដែលនិយាយឲ្យតែបាននិយាយយ៉ាងម៉េចមិនដឹងពេលវេលាដែលខ្ញុំចូលចិត្តសងំទៅក្នុងបន្ទប់ក្រៅពីធ្វើកិច្ចការសាលារួចគឺខ្ញុំស្រាវជ្រាវពីវិធីតៃនិពន្ធម៉ាក់នឹងខ្ញុំនៅតែដូចពីមុនម៉ាក់រវល់រឿងលក់ដូរពេករហូតដល់មិនដែលចាប់អារម្មណ៍ថាខ្ញុំធំពេញវ័យហើយត្រូវការអ្វីខ្លះពេលនេះខ្ញុំកំពុងធ្វើអ្វីឬក៏ចូលចិត្តអ្វីនោះទេចំណែកប៉ាវិញគាត់នៅតែប្រកាន់គំនិតចង់ឲ្យខ្ញុំធ្វើជាគ្រូបង្រៀនទៅថ្ងៃអនាគតព្រោះលោកប៉ាយល់ថាគ្រូបង្រៀនជាការងារសមជាមួយកូនស្រីហើយមានប្រាក់ខែស្ថេរដែលអាចចិញ្ចឹមជីវិតបានប៉ាប្រាប់ខ្ញុំថាធ្វើជាអ្នកនិពន្ធគឺជាការងារមិនឋិតថេរនោះទេទោះជាគ្មានដំណាគាំទ្រឬផ្ដល់កម្លាំងចិត្តដល់ខ្ញុំក៏ដោយខ្ញុំនៅតែប្រកាសចិត្តថានឹងខ្លាយទៅជាអ្នកនិពន្ធម្នាក់ឲ្យបានទោះបីការងារមួយនេះគ្មានប្រាក់កម្រៃសមល្មមក៏ដោយខ្ញុំគ្រាន់តែចង់ធ្វើការងារតាមក្តីស្រឡាញ់របស់ខ្ញុំតែប៉ុណ្ណោះ